បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញជូនបងប្អូនទាក់ទងជាមួយនឹងការដាំអឺដើមសាវម៉ាវធ្វើម៉េចឲ្យវាលូតលាស់បានល្អបងប្អូនណាអញ្ចឹងទាក់ទងជាមួយនឹងការដាំដើមសាវម៉ាវឲ្យលូតលាស់បានល្អអឺគឺអឺបងប្អូនអាចប្រើវិធីសាស្ត្រតាមខ្ញុំទៅអឺនឹងអាចបានផលឆាប់ៗបងប្អូនអញ្ចឹងទាក់ទងជាមួយនឹងអឺសាវម៉ាវខ្ញុំនេះអឺខ្ញុំដាំនេះប្រហែលជាខ្ទង់1ឆ្នាំ6ខែបងប្អូនណា ទុំមួយឆ្នាំ6ខែទេអឺគឺរបៀបដាំហ្នឹងគឺទី1ហ្នឹងគឺយើងកាប់រណ្ដៅប្រហែលជាខ្ទង់អឺកន្លះម៉ែត្រ4ជ្រុងហើយយើងដាក់ដីជីហើយជីអីក៏បានដែរបងប្អូនជីស្លឹកឈើហើយនឹងជីយើងអាចដាក់ជី3ពណ៌ដើម្បីលាយកាប់លបាយគ្នាហើយយើងដាក់កូនសាម៉ៅនៅក្នុងហ្នឹងគឺទាក់ទងជាមួយនឹងការដាំហ្នឹងគល់វាហ្នឹងកុំឲ្យកប់ជ្រៅពេក ដោយជាក់ស្ដែងរបស់ខ្ញុំនេះទាក់ទងជាមួយគល់វាហ្នឹងគឺខ្ញុំអត់បានកប់ជ្រៅទេអញ្ចឹងអឺវានឹងចាប់ឫសហើយនឹងលូតលាស់បានល្អដោយដែលខ្ញុំបានបង្ហាញជូនបងប្អូននេះអញ្ចឹងហើយទាក់ទងជាមួយនឹងមែករបស់វាគឺពេលដែលមានមែកណាដែលដុះចេញទៅឆ្ងាយពីដើមបងប្អូនអាចកាត់វាដូចខ្ញុំអញ្ចឹងមកកាត់វាអញ្ចឹងមកដើម្បីឲ្យវាលូតលាស់ថ្មីអឺហើយវាមានកម្លាំងក្នុងការ ស្រូបយកអាហារដើម្បីចិញ្ចឹមដើមនេះផងដែរអញ្ចឹងទាក់ទងជាមួយនឹងការកាត់មែកគឺវាសំខាន់សម្រាប់ដើមរុក្ខជាតិអញ្ចឹងបើសិនជាមែកណាអត់ប្រយោជន៍ឬក៏មែកណាយើងមិនត្រូវទុកទេយើងត្រូវកាប់ចោលដើម្បីឲ្យវាលូតលាស់សាថ្មីឲ្យវាបានល្អទាក់ទងជាមួយនឹងសុខភាពវាក៏ដូចជាដើមយកទៅចិញ្ចឹមដើមវានិងឫសដែលស្រូបអឺ យកជីវជាតិមកគឺវាចិញ្ចឹមតែមែកណាដែលយើងត្រូវការនោះទេបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដាន។